ក្រុមគ្រូពេទ្យចាក់វ៉ាក់សាំងមកពីបញ្ជាការដ្ឋានរថក្រោះអគ្គបញ្ជាការក្រុមគ្រូពេទ្យចាក់វ៉ាក់សាំងមកពីបញ្ជាការដ្ឋានកំភ្លើងធំអគ្គបញ្ជាការនិងគ្រូពេទ្យស្រុកបោះសែតសហការជាមួយក្រុមការងារអគ្គនាយកដ្ឋាននយោបាយនិងកិច្ចការបរទេសបានចាប់ផ្ដើមចាក់វ៉ាក់សាំងដូសទី2ប្រភេទស៊ីណូវ៉ាក់ជូនប្រជាពលរដ្ឋកម្មករកម្មការិនីនិងព្រះសង្ឃនៅស្រុកបោះសែតខេត្តកំពង់ស្ពឺកាលពីថ្ងៃទី7ខែកក្កដាកន្លងទៅនេះថ្ងៃទី7ខែកក្កដាគឺជាថ្ងៃទី1នៃយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ដូសទី2បន្ទាប់ពីបានបញ្ចប់ការចាក់ដូសទី1កាលពីថ្ងៃទី30ខែមិថុនាកន្លងមកសូមបញ្ជាក់ថាក្នុងដំណើរការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋកម្មករកម្មការិនីនិងព្រះសង្ឃនៅស្រុកបោះសែតខេត្តកំពង់ស្ពឺនៅថ្ងៃទី1ក្រុមគ្រូពេទ្យចាក់វ៉ាក់សាំងមកពីបញ្ជាការដ្ឋានរថក្រោះអគ្គបញ្ជាការបានចាក់វ៉ាក់សាំងនៅទីតាំងក្នុងវិទ្យាល័យស្លាប់លែងដល់ប្រជាពលរដ្ឋនៅក្នុងឃុំចំនួន5ឃុំរួមមានឃុំស្វាយរំពាឃុំទួលសាលាឃុំស្វាយចចិបឃុំកក់និងភារីមានជ័យចាក់សាំងដូសទី2បានចំនួន1578នាក់ក្នុងនោះមានស្រី679នាក់ជាចូលមកដល់ថ្ងៃទី2ថ្ងៃទី8ខែកក្កដាគ្រូពេទ្យបញ្ជាការដ្ឋានរថក្រោះអគ្គបញ្ជាការបានចាក់វ៉ាក់សាំងដូសទី2ជូនប្រជាពលរដ្ឋបានចំនួន1312នាក់ស្រី562នាក់ខ្ញុំក្រុមគ្រូពេទ្យបញ្ជាការដ្ឋានរថក្រោះថ្ងៃនេះចាក់នៅមណ្ឌលវិទ្យាល័យស្លាតលេងការចាក់លើកទី1តំបន់យើងខ្ញុំជាតំបន់ធម្មតាទេមិនទាន់មានការឆ្លងរាលដាលទេប៉ុន្តែការចាក់លើកទី2នេះតំបន់យើងខ្ញុំមានការឆ្លងរហូតដល់ទៅបិទផ្សារស្លាតលេងអញ្ចឹងវាក៏ផ្លាយទៅជាចំណុចមួយដែលចំណុចក្តៅហើយធ្វើឲ្យយើងមានការប្រុងប្រយ័ត្នរួមផ្សំនឹងថ្នាក់លើដូចជាឯកឧត្តមនាយឧត្តមសេនីយ៍ឯកឧត្តមនាយឧត្តមសេនីយ៍ឯកនិងប្រធានក្រុមការងារគ្រប់គ្រងយើងខ្ញុំផ្ទាល់នឹងបានការចុះជួបពីអាជ្ញាធរស្រុកដែលមានលោកអូនអភិបាលស្រុកចូលរួមរៀបចំតាំងពីថ្ងៃទី5មករួមទាំងការធ្វើតេស្តលើបុគ្គលិកក្រុមគ្រូពេទ្យខាងអាជ្ញាធរស្រុកហើយនឹងការរៀបចំពីកម្លៀតបាញ់សម្លាប់មេរោគផ្សេងៗប៉ុន្តែទោះបីជាតំបន់នេះខ្លាយទៅជាតំបន់ក្តៅយ៉ាងណាក៏ដោយដោយសារពេទ្យយោធាយើងមានបទពិសោធន៍ច្រើនហើយតាំងពីតំបន់ក្តៅនៅក្នុងភ្នំពេញអញ្ចឹងវាមិនមានអីជាការលំបាកសម្រាប់ពួកខ្ញុំទេប៉ុន្តែទោះបីជាមិនលំបាកក៏យើងនៅតែប្រយ័ត្នជាក់ស្ដែងថ្ងៃនេះពីព្រឹកយើងចាក់ជូនពលរដ្ឋទូទៅបានជាង1000នាក់ហើយល្ងាចនេះយើងជ្រើសរើសយកតំបន់ដែលឆ្លងពីពលរដ្ឋនៅផ្សារហ្នឹងគឺយកមកចាក់ជាង200នាក់អញ្ចឹងយើងរក្សាកម្រិតរក្សាអនាម័យជូនគាត់បានល្អទាំងជាវរដ្ឋទាំងក្រុមគ្រូពេទ្យយើងមិនមានបញ្ហាអីចោតទេបាទសូមជិះអញ្ចឹងសូមជំរាបសួរខ្ញុំបាទឈ្មោះស្មឿនសុកញ្ញាជាអភិបាលរងនៃគណៈអភិបាលស្រុកបោះសែតអញ្ចឹងខ្ញុំបាទទទួលភារកិច្ចពីលោកអភិបាលដើម្បីទទួលសម្របសម្រួលនៃដំណើរការចាក់វ៉ាក់សាំងដុំទី2ជូនបងប្អូនជាវរដ្ឋនៅក្នុងទីប្រជុំជននៅវិទ្យាល័យស្លាប់លែងនេះដែលបានការសហការពីបងជាការឋានកងក្រុមនៃកម្មវិធីការអញ្ចឹងថ្ងៃនេះជាថ្ងៃទី1នៃដំណើរការចាក់វ៉ាក់សាំងដូសទី2ជូនបងប្អូនប្រជាពលរដ្ឋនៅតំបន់ស្លាប់លែងនេះដោយសារនៅតំបន់ស្លាប់លែងរបស់យើងនេះពេលដែលយើងដំណើរការចាក់លើកទី1គឺជាតំបន់ប្រក្រតីទេប៉ុន្តែបន្ទាប់ពីយើងបញ្ចប់នៅថ្ងៃទី30រហូតដល់ថ្ងៃទី3យើងចាប់ផ្ដើមរកឃើញមានករណីវិជ្ជមានដំបូងនៅប្រជាពលរដ្ឋនៅក្នុងផ្សារហើយអញ្ចឹងរហូតដល់ថ្ងៃទី5រដ្ឋបាលខេត្តបានសម្រេចចេញសេចក្តីសម្រេចបិទផ្សារស្លាប់លែងអញ្ចឹងពេលនេះផ្សារស្លាប់លែងនេះជាតំបន់ក្រហមអញ្ចឹងដំណើរការនៃការចាក់វ៉ាក់សាំងទោះបីជាមានការបិទផ្សារក៏ដោយក៏មានការសហការពីបងខាងជាការឋានកូនក្រោះក៏ដូចជារដ្ឋបាលស្រុកខិតខំជួយយ៉ាងណារៀបចំឲ្យបាននៅគម្លាតក៏ដូចជាសុខភាពជូនបងប្អូនប្រជាពលរដ្ឋដែលត្រូវមកទទួលការចាក់វ៉ាក់សាំងដូសទី2ទៅតាមពេលវេលាកំណត់ហើយក្នុងការរៀបចំនេះដែរគឺយើងមានបែងចែកដោយឡែកចំពោះបងប្អូនដែលនៅតំបន់តាតំបន់មកគុំនេះគឺយើងរៀបចំឲ្យគាត់ចាក់នៅរសៀលចាក់ត្រែងនៅថ្ងៃនេះគឺពេលព្រឹកគឺយើងចាក់បងប្អូនដែលនៅតំបន់ជុំវិញតានៅក្នុងស្ថានភាពស្រែរំពីនេះហើយដោយឡែកពេលរសៀលគឺយើងរក្សាស្ថានភាពទុកជូនតែបងប្អូននៅក្នុងតំបន់មកគុំទេបាទអញ្ចឹងនេះជាការខិតខំរបស់
អញ្ញាធិការក៏ដូចជាបងតាមជាការតាមកងរថក។ហើយចំពោះការស្ថានភាពនៅខាងក្នុងគឺយើងខិតខំយ៉ាងណារឹតបន្តឹងនៅការរក្សាកម្លាតការបាញ់អកលនិងបរិស្ថានធ្វើយ៉ាងម៉េចឲ្យមានភាពស្អាតជៀសវាងការមកចម្លងរោគនៅទីកន្លែងទទួលដាក់តាំងនេះ។បាទអញ្ចឹងចុងក្រោយខ្ញុំបាទសូមគោរពអរគុណដល់បងតាមជាការតាមកងរថក៏ដូចជាថ្នាក់ដឹកនាំដែលបានយកចិត្តទុកដាក់ផ្ដល់វាក់សាំងជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងស្រុកបោះសែតរបស់យើងខ្ញុំបាទអញ្ចឹងសូមអរគុណ។ចំណែកក្រុមគ្រូពេទ្យចាក់វ៉ាក់សាំងមកពីបញ្ជាការដ្ឋានកំពឹងធំអគ្គបញ្ជាការបានចាក់វ៉ាក់សាំងនៅទីតាំងសាលាបឋមសិក្សាអង្គលំតងជូនដល់ប្រជាពលរដ្ឋចំនួន5ឃុំក្នុងនោះរួមមានឃុំនីទៀនឃុំទួលអំពិលឃុំពោមរៀលឃុំពោអង្ក្រងនិងឃុំពោចម្រើនដែលនៅក្នុងដំណើរការចាក់វ៉ាក់សាំងដូសទី2ជូនប្រជាពលរដ្ឋនៅស្រុកបោះសែតខេត្តកំពង់ស្ពឺកាលពីថ្ងៃទី7ខែកក្កដាកន្លងទៅនេះបានចំនួន1120នាក់ស្រី464នាក់ដោយឡែកឈានចូលមកដល់ថ្ងៃទី2នៃការចាក់វ៉ាក់សាំងដូសទី2ថ្ងៃទី8ខែកក្កដាគ្រូពេទ្យចាក់វ៉ាក់សាំងមកពីបញ្ជាការដ្ឋានកំពឹងធំអគ្គបញ្ជាការបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋបានចំនួន1158នាក់ស្រី40នាក់នៅក្នុងដំណើរការចាក់វ៉ាក់សាំងដូសទី2នៅពេលនោះក្រុមការងារចាក់វ៉ាក់សាំងមកពីបញ្ជាការដ្ឋានកំពឹងធំអគ្គបញ្ជាការបានសហការជាមួយកម្លាំងមានសមត្ថកិច្ចអញ្ញាធមូលដ្ឋានធ្វើការរៀបចំសន្តិសុខសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋឲ្យមានរបៀបរៀបរយដោយអនុវត្តវិធានការ3ការពារ3កុំព្រមទាំងបានណែនាំដល់បងប្អូនប្រជាពលរដ្ឋមកទទួលការចាក់វ៉ាក់សាំងដូសទី2ទាំងអស់ត្រូវបន្តចូលរួមការពារនិងទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 ដោយត្រូវអនុវត្តតាមវិធានការនានារបស់ក្រសួងសុខាភិបាលបានដាក់ចុះបើទោះបីជាបងប្អូនបានចាក់វ៉ាក់សាំងចំនួន2ដូសរួចហើយក៏ដោយបាទជាបឋមខ្ញុំសូមថ្លែងអំណរគុណក្រុមអ្នកយកសារព័ត៌មាននៃវិមានឆ្នេះឆ្នះគូការពីជាតិដែលបានមកថតដិតយកទស្សនវិជ្ជានិងរូបភាពនៅទីតាំងចាក់វ៉ាក់សាំងរបស់ក្រុមការងារវិទ្យាខាងទៅធំដែលមានចំណិចនៅសាលាបឋមសិក្សាអង្គតោងក្នុងឱកាសដែលក្រុមការងាររបស់យើងខ្ញុំចាក់មជ្ឈលទី2ជួយវិជាបរដ្ឋដែលចាប់ដំណើរការអនុវត្តពីថ្ងៃទី7បាទខ្ញុំបងនេះមានរយៈពេល2ថ្ងៃហើយបាទចំពោះការចាក់មជ្ឈលទី2នេះយើងសង្កេតឃើញថាអារម្មណ៍និងទឹកចិត្តរបស់បងប្អូនប្រជាពលរដ្ឋដែលគាត់អញ្ជើញមកទទួលវ៉ាក់សាំងក្នុងមជ្ឈលទី2នេះគាត់មានអារម្មណ៍រីករាយក្នុងចិត្តបាទខុសពីមជ្ឈលទី1បាទហើយក៏មានការចូលរួមយ៉ាងច្រើនកុះកពីក្រុមការងារអាជ្ញាធរមូលដ្ឋានដែលចូលរួមសហការជាមួយក្រុមការងាររបស់យើងទាំងផងដែរបាទហើយចំពោះការចាក់ចូលទី2នេះយើងសង្កេតឃើញថាវាមានភាពលឿននិងរហ័សប្រៀបធៀបជាមួយជាមជ្ឈលទី1វាខុសគ្នាច្រើនដែរបាទព្រោះទម្រង់បែបបទយើងអត់មានត្រូវការបំពេញដោយការយើងចាក់ចូលទី1ទេបាទព្រោះឯកសារដែលចាក់ចូលទី2យើងមានតែស្រាប់ចង់សន្លឹកដែលយើងក្រោយពីចាក់ចូលទី1យើងបុគ្គលឲ្យគាត់វិញនឹងរក្សាទុកនោះគឺគាត់មកគាត់បានកាន់ចង្កឹះមកគ្រប់គ្នាបាទដើម្បីមកចាក់មជ្ឈលទី2ចំណុចត្រង់នេះហើយដែលជាការលឿនរហ័សជាមជ្ឈលទី1ហើយទី2ទៀតពេលដែលក្រោយទីចាក់បាទយើងទៅថតទិន្នន័យក៏លឿនជាងមុនដែរព្រោះកាលពីមជ្ឈលទី1ក្នុងការថតទិន្នន័យយើងថតតាំងពីបានចាក់តាំងអត្តសញ្ញាណបានតាំងរូបភាពបកប៉ុន្តែលើកនេះយើងថតតែបានចាក់បោះគាត់មកសម្លឹកតែប៉ុណ្ណោះអញ្ចឹងវាមានភាពលឿនរហ័សជាងកម្មជួលទី1ច្រើនបាទដោយឡែកក្រុមការងារយើងខ្ញុំក៏បានផ្សព្វផ្សាយនៅតែជំរុញគាត់ឲ្យរក្សានៅបានចាក់មួយសម្លឹកដែលយើងប្រគល់ជូនគាត់ហ្នឹងធ្វើម៉េចកុំឲ្យមានការបាត់បង់រក្សាទុកឲ្យបានគ្រប់បុត្របំផុតមិនឲ្យបាត់បង់មិនឲ្យរហែកមិនឲ្យត្រូវទឹកព្រមទាំងមិនឲ្យជើងឆេះផងដែរព្រោះបានមួយសម្លឹកដែលគាត់កាន់នៅដៃមានតម្លៃណាស់មានតម្លៃថាយ៉ាងម៉េចពេលដែលក្រុមការងាររបស់យើងធ្វើការចាក់វ៉ាក់សាំងការព្រឹករួចក្រុមការងារយើងខ្ញុំនឹងអញ្ជើញគាត់មកទទួលការព្រឹកហ្នឹងបាទតាមរយៈនីតិវិធីដូចជាការទូរស័ព្ទឬក៏តាមរយៈមូលដ្ឋានជួយដំណឹងគាត់ពេលដែលគាត់អញ្ជើញមកលុះត្រាតែគាត់មានបានដែលគាត់មាននៅដៃទើបយើងអាចប្រគល់ការព្រឹកជូនគាត់បានជាធ្នូពេលដែលគាត់ប្រគល់បាននៅដៃជូនយើងគឺយើងប្រគល់ការព្រឹកជូនគាត់ហ្នឹងបាទបាទអញ្ចឹងសារៈសំខាន់បាននឹងក៏ហូតដល់ពេលទទួលបានការព្រឹកបានអសុពលភាពនៅពេលដែលយើងប្រមូលបាននឹងមករក្សាទុកជាឯកសារវត្តសាស្ត្រទៅថ្ងៃក្រោយបាទនេះជាចំណុចពិសេសរបស់បានដែលយើងចែកជូនគាត់ហើយមកដល់ម៉ោងនេះវេលានេះ
គឺក្រុមការងារយើងខ្ញុំចាក់ទៅម៉ោង9ចាក់បាន70,000នាក់បាទប៉ុន្តែមកដល់ពេលនេះហាក់បីដូចជាស្បើយចំនួនជាប្រត់បាទព្រោះកន្លងមកមជ្ឈលទី1យើងចាក់មួយថ្ងៃយើងបាន1,000ជាងនាក់ហើយឥឡូវមកដល់ម៉ោងនេះក៏យើងបានចិត្តគ្រប់ចំនួនផែនការមជ្ឈលទី1ដែរបាទអញ្ចឹងវាខុសគ្នាលម្អរនៃការចាក់មកប្រៀបធៀបមជ្ឈលទី1មជ្ឈលទី2វាខុសគ្នាច្រើនរយៈពេលបាទខុសគ្នាច្រើនហើយក្រុមការងារពេទ្យរបស់យើងក៏មិនសូវហត់ដូចមជ្ឈលទី1ដែរបាទអ្វីដែលខ្ញុំនិយាយគឺប៉ុណ្ណឹងបាទសូមអរគុណដោយឡែកនៅថ្ងៃចាក់វ៉ាក់សាំងដូសទី2នេះដែរគ្រូពេទ្យស្រុកបរសែតបានសហការជាមួយក្រុមការងារអគ្គនាយកដ្ឋាននយោបាយនិងកិច្ចការប្រទេសបានដំណើរការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋកម្មករកម្មការិនីនិងព្រះសង្ឃចំនួន5ឃុំរួមមានឃុំបរសែតឃុំប្រខែឃុំកាត់ភ្លុកឃុំផុងឃុំភក្តីដែលបានដំណើរការនៅទីតាំងវត្តបរសែតចាស់ជាលទ្ធផលនៅថ្ងៃទី7ខែកក្កដាកន្លងទៅនេះចាក់វ៉ាក់សាំងដូសទី2ប្រភេទស៊ីណូវ៉ាក់ជូនប្រជាពលរដ្ឋបានចំនួន1,288នាក់ស្រី631នាក់សរុបលទ្ធផលចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋក្នុងស្រុកបរសែតដូសទី2នៅថ្ងៃទី1កាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2021កន្លងទៅនេះគ្រូពេទ្យទាំង3អង្គភាពចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋស្រុកបរសែតបានចំនួន3,986នាក់ក្នុងនោះស្រី1,774នាក់ឈានចូលមកដល់ថ្ងៃទី2ថ្ងៃទី8ខែកក្កដាគ្រូពេទ្យស្រុកបរសែតសហការជាមួយក្រុមការងារអគ្គនាយកដ្ឋាននយោបាយនិងកិច្ចការបរទេសបានចាក់វ៉ាក់សាំងដូសទី2ជូនប្រជាពលរដ្ឋបានចំនួន1,285នាក់ស្រី684នាក់ខ្ញុំឈ្មោះត្រីដាខ្ញុំនៅភូមិកញ្ញុំឃុំពងក្រងស្រុកបរសែតខេត្តកំពង់ស្ពឺខ្ញុំមានអារម្មណ៍ថាសប្បាយដល់ពេលដែលសម្ដេចគាត់បានផ្ដល់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋយើងដើម្បីការពារពីជំងឺ COVID-19 នេះខ្ញុំពិតជាមានក្តីសប្បាយរីមែនទែនបាទមានពីគេឲ្យដើម្បីណែនាំដើម្បីថាសព្វសាយជូនប្រជាពលរដ្ឋយើងឲ្យមកទទួលវ៉ាក់សាំងដូសទី2នឹងអស់គ្នាចំពោះខ្ញុំចង់សព្វសាយដល់ឲ្យប្រជាពលរដ្ឋទាំងអស់គ្នាមកចូលរួមដើម្បីចាក់វ៉ាក់សាំងការពារអស់គ្នាដើម្បីឲ្យប្រទេសយើងឆាប់បានបើទៅត្រឡប់ភាពដើមមួយតើនៅគណៈពេលនេះក្មួយបងប្អូនចាក់វ៉ាក់សាំងទី1ហើយលើកទី2តើលើកទី1មានអារម្មណ៍យ៉ាងណាដែរហើយទៅចាក់លើកទី2មានអារម្មណ៍យ៉ាងណាដែរចំពោះបងប្អូនចំពោះខ្ញុំអារម្មណ៍គឺសប្បាយបើអីដើម្បីចូលរួមការពារអស់គ្នាហើយឆាប់បានទៅរៀនវិញអញ្ចឹងតើចាក់វ៉ាក់សាំងនេះមានប្រយោជន៍អ្វីខ្លះដើម្បីជាតិជាតិយើងខ្លួនយើងក៏ដូចជាអ្នកចិត្តការប្រយោជន៍ទីមួយគឺដើម្បីឲ្យសេដ្ឋកិច្ចយើងដើរទៅមុខទៀតពេលអស់ជំងឺនឹងទៅហើយសិស្សអ្នកគ្នាបានចូលរៀនដូចដើមវិញតែប្រទេសយើងកាន់តែជឿនលឿនទៅមុខ